បាទសួស្តីស្រេចតកែបានញៀនសួរហ៊ុនវណ្ណាអេល្បីខ្លាំងហ្នឹងអារយៈនេះតាំងពីប៉ះពេជ្រសម្បត្តិមកគេថាមិនចប់ទឹកវណ្ណាបាក់5ទឹកពេញដូចទៀតហ៎បាទទឹករបបខ្សែក្រវ៉ាត់បាទបាទហើយខាងនេះទឹកបានខ្សែក្រវ៉ាត់អូសិតតែដៃគូចាស់ពេជ្រសម្បត្តិហ្នឹងបាទឥឡូវនេះមកច្បិចសួរហ៊ុនវណ្ណាវិញវណ្ណាឃើញឈ្មោះប្អូនប៉ះដៃគូពេជ្រសម្បត្តិហ៎បាទអឺមានបងប្អូនយើងជាច្រើនគាត់ថាអឺវណ្ណាល្អតាន់មិនដែលអាចថានឹងពិបាករបស់គេបន្តិចអានេះជាការលើកឡើងរបស់គេណាបាទអឺសម្រាប់អឺវណ្ណាវិញគិតមកដល់ពេលនេះបានស្គាល់ពីដៃគូយើងប៉ុណ្ណាដែរបងណាស្គាល់ច្រើនដែរច្រើនណាបាទបាទមើលជួយប្រាប់តិចមើលស្គាល់អីខ្លះពីគាត់គាត់ដល់មកឈុតហើយគាត់ចេះកិច្ចអីទៀតបាទចំណុចពិសេសរបស់គាត់អីគេដែរគឺដៃដែរបាទដល់ដៃដែរដល់ដៃដែរបាទបាទក្រៅពីដៃមានអីទៀតបច្ចេកទេសអីមានបច្ចេកទេសគាត់ច្រើនបាទសម្រាប់ការផ្ដល់ឱកាសនេះអាចថាមិនដែរព្រោះទុបវិទិនេះឈ្នះដល់អ្នកដែលធ្លាប់ឈ្នះវណ្ណាគឺពេជ្រសម្បត្តិចាប់ឱកាសនេះគឺល្អសម្រាប់ខ្ញុំបាទយើងតាមប្រកួតថ្មីថ្មីដែរឈឺខ្លួនខ្លះទេអត់ឈឺបាទប្រកួតចុងក្រោយប៉ះកណាប៉ះជប៉ុនបាទចុះប៉ះជប៉ុនបាទឈ្នះចាញ់ឈ្នះទឹកម៉ានទឹក4បាទតែប៉ុតខ្ញុំដឹងដែរតែខ្ញុំចង់សុភាពបងប្អូនយើងបានដឹងណាបណ្ណាបាទបាទហើយបណ្ណាឯងប្រកួតថ្ងៃទីប្រហែលទី23 23ឬ24ពួកគេដាក់2 23ឬ24ឲ្យច្បាស់អត់ដឹងដែរពួកតារាងរបស់បណ្ណាឯងចេញបើមិន23 24អញ្ចឹងណាបាទបាទហើយការត្រៀមខ្លួនទៅមិនដែរសម្រាប់ការជួបអ្នកបណ្ដាលដែលមានបច្ចេកទេសខ្ពស់នេះត្រៀមខ្លួនល្អហើយបាទបណ្ណាឯងមួយបើថារឿងត្រឡប់ងាយនេះបាទតាន់ណាអាចដឹងដែរបាទតំណាងឲ្យអ្នកខេត្តកញ្ចេះបងប្អូនបាទខេត្តកញ្ចេះមិនសូវមានអ្នកបដាលទេបងណាបាទមានម៉ានអ្នកទេបងណាឯងស្គាល់ទេអឺឃើញអឺបងអឺអីទេនំវាយតែក្បាត់មួយវាយមួយផលិតចំលេខ4នោះបាទអឺបងឡាយបាទអឺបងណាខ្ញុំហៅតែរត់ទាំងមួយបាទអឺខ្ញុំលឺណាខ្ញុំលឺអ្នកនៅចិត្តនឹងគេថាបើសិនជាវណ្ណាឯងធ្វើបានល្អឈ្នះឬក៏អាចថាចាញ់មិនផិតប្រផុយនឹងមានឱកាសជួបពេជ្រសម្បត្តិនេះជាអ្វីដែលខ្ញុំដឹងព័ត៌មានហ្នឹងមានដឹងខ្លួនខ្លះខ្លះដឹងតិចតិចដែរអាយ៉ាបងប្អូនចាំអត់មើលបងប្អូននេះបាទវណ្ណាអាចនឹងជួបសម្បត្តិនេះតាមព័ត៌មានខាងក្រៅដែលខ្ញុំដឹងណាបើសិនជាវណ្ណាឯងធ្វើបានល្អជាមួយទុំកតិឬក៏បើគេហៅថាហ្វុតស្វាងអញ្ចឹងណាហើយមួយទៀតអឺទុំកតិនឹងបើគាត់ឈ្នះវណ្ណាឯងក៏មានកីឡាករផ្សេងទៀតចាំដាក់ដែរបាទអញ្ចឹងវណ្ណាឯងជាឱកាសរបស់យើងមួយទៀតណាបាទបាទឡូយកបាំងខ្សែក្រវ៉ាត់មកពាក់វិញបាទបាទធុនវណ្ណាគាត់មិនសូវចេះមាត់ចេះកដែរបងអូគាត់នេះឈរទៅទឹមគ្នា3នាក់អូបាទនេះធុនស៊ីហុងធុនស៊ីហុងចេញទៅប្រកួតសប្តាហ៍ហ្នឹងដែរបងហុងឯងបាទវាយប៉ាតុងបាទបាទនេះបងធុនស៊ីហុងកីឡាល្អគ្រប់ស្នៀតបាទវណ្ណាល្អចាប់ស្ពុតហ៊ុនវណិតកីឡាករគេហៅថាដាក់លេខអូតូនោះត្រៀមតវៃនៅជប៉ុនបាទវាយប៉ុន្មានដង4ដងឯង6ដងបងប្អូនទៅជប៉ុនអីបាទតែវាយលុយអាអែមអា3 4ដងចុងក្រោយអាចដៃចាញ់ទេណាចាក់អាហ្នឹងគេលោតធ្វើអីចឹងតិចតិចទេណាប៉ុណ្ណឹងលោតធ្វើអីអឺលោតលើជើងហើយមកជើងហ្នឹងអូជើងបាត់ប្រកាសទាត់ថ្ងៃហ្នឹងអត់មានណាស៊ីក្បាលហ្វូលគ្រូទេមានទេមានទេហុងអត់ទេអេហុងដូចឆ្នោតទេអត់កោតដែរតោះបងប្អូនអឺវណ្ណាមានការជឿជាក់លើខ្លួនឯងមិនដែរអូនតោះមួយម៉ាត់ចុងក្រោយជូនបងប្អូនមានការជឿជាក់លើខ្លួនឯងច្រើនបាទមានអីថាក្រើកជូនបងប្អូននេះនឹង
បញ្ញាចិត្តថានឹងធ្វើឲ្យកក្រើកសម្រាប់ខ្មែរបងប្អូនទាំងអស់បាទជឿជាក់លើខ្លួនឯងប្រហែល100%ខ្ញុំលើខ្លួនឯង70%អូខេអរគុណម៉ាណាអរគុណបាទអរគុណអស់នេះ